ភាសាខ្មែរគឺជាភាសាដែលមានវ័យចំណាស់ជាងគេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហើយក៏ជាភាសាដែលមានតួអក្សរច្រើនជាងគេផងដែរនៅលើពិភពលោកហេតុដូច្នេះហើយបានជាយើងមានការពិបាកនៅក្នុងការ encode ភាសាខ្មែរឲ្យបានត្រឹមត្រូវយើងបានធ្វើវចនានុក្រមភាសាខ្មែរនឹងឆ្នាំ2022យើងចាប់ផ្ដើមគឺថាកសាងមូលដ្ឋានន័យពីវចនានុក្រមសម្ដេចជួនណាតនឹងមកអញ្ចឹងយើងធ្វើឲ្យវាទៅជា digital ហើយបានយើងចាប់ផ្ដើមប្រមូលពាក្យផ្សេងទៀតទៅតាមកាលប្រវត្តិនៃពេលវេលាកាលណាយើងវាយភាសាខ្មែរមនុស្សចាប់ផ្ដើមមានបញ្ហាមនុស្សខ្លះធ្លាប់ដែរគាត់វាយទៅតាមលីមូននៅលើក្តារចុចនោះមិនដូចជាចុចនៅក្នុង Unicode ទេឧទាហរណ៍ពាក្យសុភាវុធអញ្ចឹងគាត់វាយអក្សរញួរមកគាត់ដាក់ជើងវោមកវាធ្វើដូចគ្នាបែបបាត់ក៏ប៉ុន្តែបើជាលក្ខណៈ digital មិនត្រឹមត្រូវទេខ្ញុំធ្វើការស្រាវជ្រាវទៅលើបច្ចេកវិទ្យាបំផ្លាញសំឡេងទៅជាអក្សរខ្មែរខ្ញុំត្រូវប្រមូលទិន្នន័យពីបណ្ដាញសង្គមឬក៏មកពី website ឧទាហរណ៍គេសរសេរតើអ្នកសុខសប្បាយជាទេបន្ទាប់ពីយើងបង្រៀនម៉ាស៊ីនបើសិនជាម៉ាស៊ីនហ្នឹងចេះដោយអ្វីដែលយើងបង្រៀនគឺវានឹងអាចបំផ្លាញសំឡេងហ្នឹងទៅជាអក្សរតើអ្នកសុខសប្បាយជាទេដោយស្វ័យប្រវត្តិបើសិនជាមានបញ្ហាជាមួយនឹង encoding ទោះបីជាម៉ាស៊ីនហ្នឹងចេញមកតើអ្នកសុខសប្បាយជាទេប៉ុន្តែរបៀបដែលសរសេរហ្នឹងមានបញ្ហា encoding ធ្វើឲ្យម៉ាស៊ីនពេលដែលយើងវាយតម្លៃគឺឃើញថាវាមានកំហុសឆ្គងឬក៏ error បញ្ហាដែលមានជាទូទៅនៅក្នុងការធ្វើ machine learning ដែលជាពិសេសមានដូចជា chatbot machine translation spell checking អីជាដើមហ្នឹងវាច្រើនពាក់ព័ន្ធជាមួយនឹងទិន្នន័យដែលសរសេរជាភាសាខ្មែរពេលដែលយើងចង់បង្កើត NLP model នៅក្នុងការធ្វើ spell checker ក្នុងភាសាខ្មែរ problem វាអាចមានកើតឡើងនៅក្នុងករណីដែលគេសរសេរអក្សរត្រូវហើយប៉ុន្តែបែរជា alert មក user ហ្នឹងថាគាត់សរសេរខុសប្រធានបទមួយនៃការស្រាវជ្រាវរបស់ខ្ញុំតាក់ទងទៅនឹងការប្រើប្រាស់បច្ចេកវិទ្យាព័ត៌មានវិទ្យាដើម្បីអភិរក្សសាស្ត្រាស្ត្រខ្ញុំត្រូវការប្រមូលទិន្នន័យច្រើនដែលជារូបភាព digital នៃសាស្ត្រាស្ត្របន្តមកទៀតយើងត្រូវការបង្កើតជា annotation ការធ្វើ annotation នេះមានការលំបាកដោយសារយើងត្រូវចំណាយពេលច្រើនក្នុងការកាត់ជាអក្សរមួយតួហើយដាក់ label របស់វាបន្ទាប់មកត្រូវយកអក្សរនោះមកគុំជាពាក្យនៅក្នុងសាស្ត្រាស្ត្រពាក្យដែលជាភាសាខ្មែរមិនមែនជាភាសាខ្មែរសពថ្ងៃទេឧទាហរណ៍ពេលដែលយើងធ្វើ annotation ពាក្យថាទាំងនៅក្នុងសាស្ត្រាស្ត្រគឺគេសរសេរតស្រអាំជើងងដូច្នេះពេលដែលយើងចង់ធ្វើ annotation បែបនេះនៅក្នុងកុំព្យូទ័ររបស់អ្នកធ្វើ annotation មួយចំនួនគឺការលេចចេញមកគឺដូចគ្នាបែបបិទជាមួយនឹងការសរសេរលំដាប់តជើងងស្រអាំជាមួយនឹងតស្រអាំជើងងដូច្នេះវាមានការលំបាកយ៉ាងខ្លាំងក្នុងការបែងចែករវាងការធ្វើ annotation ត្រូវនិងការធ្វើ annotation ខុសបើមិនជាយើងមានឧបករណ៍ក្នុងការជួយសម្រួលដើម្បីបង្ហាញរូបនៃពាក្យការផ្គុំជាពាក្យនោះឲ្យវាមានភាពខុសគ្នាដើម្បីងាយស្រួលក្នុងការបែងចែកវាអាចជួយសម្រួលយ៉ាងខ្លាំងក្នុងការធ្វើ annotation របស់យើងពេលខ្លះអ្នកប្រើប្រាស់គាត់បានសួរនាំមកខ្ញុំថាហេតុអីបានជាសរសេរអក្សរតែមិនតាមលំនាំខ្មែរទេប៉ុន្តែបែរជាចេញរូបរាងដូចគ្នាមូលហេតុដែលពិបាកនោះគឺដោយសារតែគាត់ត្រូវរៀនឬមួយក៏ត្រូវដឹងថាត្រូវវាយតួអក្សរមួយណាមុនតួអក្សរមួយណាក្រោយជាពិសេសនៅក្នុងពេលដែលយើងមើលឃើញតួអក្សរមុនហើយបែរជាវាយក្រោយឬមួយក៏តួអក្សរដែលនៅពីខាងលើឬមួយក៏ពីខាងក្រោមយើងត្រូវដឹងថាលំដាប់លំដោយនោះគឺត្រូវវាយមួយណាមុនមួយណាក្រោយចំណែកឯឫសគល់នៃបញ្ហានោះវិញបណ្ដាលមកពីបច្ចេកវិទ្យាដែលអនុញ្ញាតឲ្យរបស់ផ្សេងគ្នាបង្ហាញដូចគ្នានៅលើអេក្រង់ធ្វើឲ្យមនុស្សពិបាកក្នុងការបែងចែកថាមួយណាជាមួយណាឧទាហរណ៍ពាក្យដែលសរសេរថាសស្រអុស្រអីនិងសត្រីស័ព្ទស្រអីមនុស្សមើលឃើញដូចគ្នាក៏ប៉ុន្តែម៉ាស៊ីនវិញគិតថាខុសគ្នាហើយតែនេះគឺជាបញ្ហាមួយចំនួនដែលសិស្សនិស្សិតគាត់ជួបប្រទះនៅក្នុងពេលដែលប្រើប្រាស់ភាសាខ្មែរនៅក្នុងការសិក្សារបស់គាត់ពេលដែលខ្ញុំធ្វើសាសនាជាក្រុមហ្នឹងគឺត្រូវវាយឯកសារអញ្ចឹងការវាយលំដាប់នៃអក្សរទាំងអក្ខរាវិរុទ្ធគឺខុសៗគ្នាដែរអញ្ចឹងពេលដែលយកឯកសារមកគុំគ្នាគឺមានផលវិបាកក្នុងការពិនិត្យលំដាប់អក្សរក្នុងការពិនិត្យអក្ខរាវិរុទ្ធក៏មានការខុសភាសាខ្មែរបើខ្ញុំសរសេរនៅលើកុំព្យូទ័រគឺមានផលវិបាកដោយសារត្រូវការប្រើប្រាស់ key ច្រើនដើម្បីផ្គុំគ្នាដើម្បីចេញជាពាក្យមួយបានតួអក្សរខ្មែរភាគច្រើនពាក្យខ្លះវាមានជញ្ជាក់ស្តៀងគ្នា
ចំពោះការប្រើប្រាស់ភាសាខ្មែរក្នុងទូរស័ព្ទដៃគឺខ្ញុំគិតថាបើសិនជាគាត់ប្រកបត្រូវមើលឃើញត្រូវពាក្យហ្នឹងគឺត្រូវហើយឧទាហរណ៍ពាក្យកម្មអ្នកខ្លះអាចទៅសេកដាក់ស្អាមយកហ្មងឬក៏អ្នកខ្លះទៀតដាក់កស្អំស្អារីឯបុគ្គលខ្លះទៀតដាក់កស្អាស្អំពេលដែលចេញជាលទ្ធផលមកពាក្យកម្មត្រូវហើយអត់ខ្វល់ថា encoding ខុសគ្នាទេនៅដើមទសវត្សរ៍ឆ្នាំ2000ក្រុមអ្នកជំនាញផ្នែកភាសាខ្មែរនិង Unicode បានដោះស្រាយបញ្ហាមួយចំនួនរួចមកហើយការសិក្សាស្រាវជ្រាវរយៈពេល7ឆ្នាំកន្លងមកនេះអំពីរចនាសម្ព័ន្ធនៃការ encode អក្សរខ្មែរមានគោលបំណងក្នុងការដោះស្រាយបញ្ហាដែលនៅសេសសល់ដើម្បីជួយធ្វើឲ្យការប្រើប្រាស់ភាសាខ្មែរកាន់តែមានសង្កត់ភាពនិងសុក្រឹតភាពដែលអាចជួយឲ្យអ្នកប្រើប្រាស់វាយអក្សរបានកាន់តែត្រឹមត្រូវនិងការបង្ហាញអក្សរនៅលើអេក្រង់កាន់តែមានសុក្រឹតភាពមួយទៀតអ្នកប្រើប្រាស់នឹងមានសុវត្ថិភាពកាន់តែខ្លាំងនៅលើប្រព័ន្ធអ៊ីនធឺណិតព្រោះថាมันអាចមាននរណាម្នាក់មកក្លែងបន្លំថាគេជាស្ថាប័នហិរញ្ញវត្ថុដោយប្រើការ encode បែបផ្សេងដើម្បីបង្ហាញឲ្យដូចឈ្មោះស្ថាប័នពិតប្រាកដបានទេដើម្បីឲ្យអក្សរបង្ហាញនៅលើម៉ាស៊ីនកុំព្យូទ័រឬទូរស័ព្ទបានយើងត្រូវការសមាសធាតុ3គឺក្តារចុចម៉ាស៊ីនបំលែងនិងពុម្ពអក្សរម៉ាស៊ីនប្រើលេខដើម្បីសម្គាល់តួអក្សរនីមួយៗជាទូទៅក្តារចុចបំលែងអ្វីដែលយើងវាយទៅជាលេខហើយពុម្ពអក្សរបំលែងលេខទៅជាតួអក្សរដើម្បីបង្ហាញនៅលើអេក្រង់ចំណុចបន្ទាប់ពាក់ព័ន្ធជាមួយនឹង normalizer យើងអាចយកវាទៅដាក់ចូលទៅក្នុង pre-processing pipeline នៃការ clean text data របស់យើងបានយើងទទួលបានការគ្រប់គ្រងពីរាជរដ្ឋាភិបាលហើយនិងស្ថាប័នផ្សេងទៀតដែរដើម្បីឲ្យយើងអាចយករបៀបនៅក្នុងការដោះស្រាយបញ្ហាទាំងអស់នេះទៅប្រើប្រាស់នៅក្នុងលំហនៃកិច្ចការងាររបស់គាត់នឹងមិនចាំបាច់ចំណាយពេលច្រើនដើម្បីទៅសម្អាតទិន្នន័យរបស់គាត់មុនពេលដែលគាត់អាចយកមកដំណើរការឬមួយក៏យកមកប្រើនៅក្នុងគម្រោងរបស់គាត់ទេអញ្ចឹងសម្រាប់អ្នកប្រើប្រាស់គឺគាត់នឹងងាយស្រួលនៅក្នុងការវាយអក្សរខ្មែរហើយគាត់ក៏អាចងាយស្រួលនៅក្នុងការដែលស្វែងរកនៅអ្វីដែលគាត់ចង់បាននោះដែរដោយសារតែនៅក្នុងពេលនោះទិន្នន័យដែលមានគឺជាទិន្នន័យដែលល្អហើយនៅពេលដែលគាត់វាយបញ្ចូលគឺគាត់នឹងទទួលបានលទ្ធផលដែលគាត់ចង់បានមកវិញហើយគាត់មិនចាំបាច់ទៅរៀនពីរបៀបនៅក្នុងការដែលវាយអក្សរខ្មែរថាត្រូវវាយយ៉ាងម៉េចឲ្យបានត្រឹមត្រូវដោយសារតែយើងឲ្យកុំព្យូទ័រធ្វើកិច្ចការទាំងអស់នឹងជំនួសគាត់